បាទអញ្ចឹងជាចុងក្រោយវីដេអូខ្ញុំវាវែងទៅហើយជាចុងក្រោយបងប្អូនរើសសាលារើសមេរៀនហើយនិងបងប្អូនអ្នកជាពិសេសអ្នកដែលបង្រៀនផងដែរយើងអាណិតក្មេងណាយើងអាណិតក្មេងយើងកុំនាំគាត់យើងសួរខ្លួនឯងថាយើងស្ដាប់ទទួលបានអត់បើសិនជាយើងស្ដាប់ទទួលបានយើងនិយាយទៅជនជាតិអាមេរិកកាំងស្ដាប់បានស្ដាប់យើងបានន័យថាយើងបង្រៀនសិស្សបានហើយក៏ប៉ុន្តែបើសិនជាយើងស្ដាប់ទទួលអត់បានទេបងប្អូនគួរយើងសួរឡើងវិញថាយើងគួរនាំសិស្សទៅផ្លូវនឹងទៀតឬអត់យើងគួរកែប្រែការបង្រៀនរបស់យើងឬក៏អត់បាទដូចជា spelling bee អីបងប្អូនអាចជៀសទៅណា spelling bee វាអត់មានសូវមានប្រយោជន៍ប៉ុន្មានទេដូចថា B O DOG DOG វានៅតែ DOG ហ្នឹងវាមិនចេញឆ្កែ dog the ជំនឿ D ហ្នឹង the R O ហ្នឹងសំឡេង R G ហ្នឹងសំឡេង G the dog dog ឃើញអត់គ្រាន់តែខ្ញុំថា phonics ប៉ុណ្ណឹងខ្ញុំនិយាយអង់គ្លេសអាមេរិកកាំង100%បាត់ហើយបងប្អូននៅតែដកលេខដកហើយបកប្រែតែឆ្កែដែរអត់ប្រែតែឆ្កែទេដក the dog dog ឃើញអត់ឃើញមាត់ខ្ញុំអត់អញ្ចឹងយើងគិតឡើងវិញកន្លែងហ្នឹងអឺយើងអាណិតក្មេងខ្មែរយើងណាថាតើយើងគួរនាំគាត់ទៅផ្លូវចាស់ឬក៏យ៉ាងម៉េចហើយយើងមើលសិស្សចាស់ៗរបស់យើងតើគាត់អាចនិយាយអង់គ្លេសបានប្រមាណភាគរយបាទបើសិនជាគាត់និយាយបានអាហ្នឹងយើងបន្តវិធីសាស្ត្របង្រៀនណាអញ្ចឹងទៀតប៉ុន្តែបើសិនជានិយាយអត់បានទេណាយើងផ្លាស់ប្ដូរការបង្រៀនរបស់យើងព្រោះអីវាជាប្រយោជន៍របស់ខ្មែរយើងដដែលទេខ្ញុំនៅនិយាយដដែលបើថាខ្ញុំនៅតែបន្តក្នុងវិស័យអប់រំនេះដដែលខ្ញុំបង្រៀនខ្លួនឯងផងខ្ញុំជួលគ្រូមកខ្ញុំ train គ្រូដើម្បីបង្ហាត់សិស្សរបស់ខ្ញុំផងក៏ប៉ុន្តែបើសិនជាប្រទេសយើងអភិវឌ្ឍទៅមានការក្រុមហ៊ុនធំៗមកបាទសួរតែគេមកកើតទេនៅពេលដែលនិយាយអង់គ្លេសស្ដាប់គ្នាអត់បានណាសាលាដូចផ្សិតប៉ុន្តែប្រមាណអ្នកដែលនិយាយអង់គ្លេសបានមែនតែនមានសាលាភាគច្រើនដែលកូនសិស្សនិយាយភាសាអង់គ្លេសបានប៉ុន្តែនិយាយបានតែគ្នាឯងក្នុងសាលាហ្នឹងឯងស្ដាប់ទូអត់បានអីមួយម៉ាត់អានឹងអត់កើតទេអញ្ចឹងនៅពេលដែលយើងរីកចម្រើនយើងត្រឡប់ទៅដាំត្រកួនវិញក៏បាន1គីឡូ$10